អូខេជំរាបសួរបងប្អូនទាំងគ្នាអរថ្ងៃនេះខ្ញុំអត់មានជាប្រធានបទអីទេប៉ុន្តែខ្ញុំឃើញសំណួរបងប្រុសម្នាក់ដែលគាត់បានសួរខ្ញុំនៅក្នុង Facebook Page របស់ខ្ញុំគាត់សួរថាតើអានសភៅអាចខ្លាចជាអ្នកមានបានអត់អនៅក្នុងនោះគឺខ្ញុំបានផុសជារូបសភៅភាពជាអ្នកដឹកនាំអញ្ចឹងប្រហែលជាគាត់សួរសភៅនោះអូខេអជាចម្លើយរបស់ខ្ញុំអ្វីដែលខ្ញុំមើលឃើញជាក់ស្ដែងការអានសភៅមិនអាចខ្លាចជាអ្នកមានបានទេជាក់ស្ដែងគឺសភៅនឹងប៉ុន្តែមានអ្នកមាននៅមានអក្សរជាច្រើននៅប្រទេសកម្ពុជាយើងដែលគាត់អានសភៅភាពជាអ្នកដឹកនាំនេះហើយការអានសភៅវាមិនអាចធ្វើយើងខ្លាចជាអ្នកមានបានទេហើយកុំរំពឹងថាខ្ញុំអានសភៅនឹងចប់ខ្ញុំនឹងខ្លាចជាអ្នកមានប៉ះសិនមកបងប្អូនអត់បានធ្វើអីសោះអញ្ចឹងសរុបមកវិញការអានសភៅអត់អាចខ្លាចជាអ្នកមានតែអ្នកមានគឺអានសភៅ